ព្រាមម្នាក់គាត់ឆ្ងល់ខ្លួនគាត់ណាគាត់ថាឆ្ងល់ហេតុអីអ្នកខ្លះអាយុវែងអ្នកខ្លះអាយុខ្លីអ្នកខ្លះមានសម្បត្តិច្រើនអ្នកខ្លះក្រអ្នកខ្លះមានយសស័កអ្នកខ្លះគ្មានយសស័កអ្នកខ្លះមានរូបស្អាតអ្នកខ្លះមានរូបអាក្រក់អញ្ចឹងណាគាត់ឆ្ងល់អញ្ចឹងបានចម្ងល់របស់គាត់ហ្នឹងមិនដឹងថាបានអ្នកណាអ្នកបកស្រាយអ្នកលើកជាបញ្ហាដើម្បីដោះស្រាយបានទៅសួរព្រះសម្មាសម្ពុទ្ធជាម្ចាស់បបិទ្ធព្រះអង្គដែលចម្រើនហេតុអីបានសត្វលោកខ្លះមានអាយុវែងខ្លះមានអាយុខ្លីខ្លះមានទ្រព្យសម្បត្តិច្រើនខ្លះក្រទ្រព្យសម្បត្តិខ្លះមានស័កយសខ្លះរោស័កយសបានខ្លះមានរូបស្អាតតែខ្លះទៀតរូបមិនស្អាតតើមកពីហេតុអីទៅព្រះអង្គទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាមួយនឹងព្រាហ្មណ៍ហ្នឹងថាមនាលព្រាហ្មណ៍បុគ្គលដែលមានអាយុវែងព្រោះរក្សាបាណាតិបាតពីក្មេងឃើញទេញាតិញោមមិនសម្លាប់សត្វតាំងពីក្មេងមកចឹងទៅបានអាយុហ្នឹងវែងអ្នកខ្លះមានអាយុខ្លីមក7ប្រព្រឹត្តបាណាតិបាតតាំងពីក្មេងមកសម្លាប់សត្វមនុស្សសត្វហ្នឹងតាំងពីក្មេងមកចឹងទៅបានអាយុហ្នឹងខ្លីអ្នកដែលបានសម្បត្តិស្ដុកស្ដំហើយនៅអ្នកដែលមិនមានសម្បត្តិស្ដុកស្ដំអ្នកមានសម្បត្តិស្ដុកស្ដំព្រោះអ្នកនឹងបានលះបង់បរិច្ចាគធ្វើទានឃើញទេញោមចេះចែករំលែកចេះប្រព្រឹត្តបំពេញទានអ្នកដែលមិនមានទ្រព្យសម្បត្តិមកអំពីមិនដែលបានធ្វើទានឃើញទេញោមអ្នកដែលមានយសស័កនិងអ្នកដែលមិនមានយសស័កអ្នកដែលបានយសសតនៈខ្ពងខ្ពស់ដោយសារពីអតីតកាលមកដាំពូជគោរពគារវៈចំពោះអ្នកចម្រើនដោយគុណឬអ្នកចម្រើនដោយវ័យនឹងការគោរពហ្នឹងបានមកនៅសាយុះញោមណាឯអ្នកមិនមានសមិនមានយុះមកអំពីមនុស្សដែលមិនចេះគោរពមិនចេះឲ្យលំទោនចំពោះអ្នកចម្រើនដោយគុណឬអ្នកចម្រើនដោយវ័យអ្នកដែលមានរូបស្អាតនឹងអ្នកដែលមានរូបអាក្រក់អ្នកដែលមានរូបស្អាតមកអំពីរក្សានៅសិលឃើញទេញោមរក្សានៅសិលជាអ្នកមិនប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងបានមកនៅរូបស្អាតដែលអ្នកដែលរូបអាក្រក់អ្នកមិនមានសិលហើយប្រកបទៅដោយទោសៈច្រើនឃើញទេញាតិញោមញាតិញោមអើយអានឹងយើងអត់ឆ្ងល់ទេដល់ពីមុនយើងចេះឆ្ងល់ហើយដល់ពេលព្រះព្រះអង្គសម្ដែងជាមួយព្រាហ្មណ៍អញ្ចឹងយើងអត់មានអីត្រូវឆ្ងល់ទេព្រោះហេតុផលវាមានអញ្ចឹងមែនហេតុអីដូចអ្នកអាយុវែងហើយនៅអ្នកអាយុខ្លីបើកាលណាយើងផ្ដាច់ផ្ដិលអាយុគេមកហើយរឿងអីយើងបានពូជអាយុវែងព្រោះយើងអ្នកសាងខ្លួនយើងមែនទេញោមណាណាញោមណាបើយើងអត់សាងខ្លួនយើងអាត្រង់ហ្នឹងទេយើងរក្សាអាយុគេថែរក្សាសុវត្ថិភាពឲ្យគេមានសុខភាពល្អឲ្យគេមានអាយុច្រើនរក្សាអញ្ចឹងកាន់ជាប់មកយើងនឹងវាបានមកខ្លួនយើងតានោះណាបានមកខ្លួនយើងអាយុនឹងវាវែងញាតិញោមមើលវិភាគទៅលើសប្ដងថ្ងៃហ្នឹងញោមខ្លះ
ឈឺអូឈឺគ្មានពេលដំណេកទេឈឺឈឺពេកហើយដល់ញោមប្រុស99ឯនៅនៅប្រប៉េះឡើយគេទៅដើរលេងបិទហ្នឹងឃើញណាគាត់នៅសុខភាពគាត់ល្អឡើយតាអ្នកដែលមានរោគច្រើនហ្នឹងចេះណាញាតិញោមគឺអ្នកដែលធ្វើបាបសត្វមិនស្លាប់ទេប៉ុន្តែធ្វើបាបញាតិញោមដែលស្ដាប់រឿងភិក្ខុទេសៈទេសៈហ្នឹងមានជំងឺតបៅពេញខ្លួនហ្នឹងអស់រហូតដល់ភិក្ខុនៅជាមួយគ្នាលែងនៅជាមួយហើយរត់ចោលទាំងអស់ក្រោយមកបានព្រះពុទ្ធព្រះអង្គទ្រង់ពិចារណាថាបើសិនជាតថាគតមិនទៅគក់ចពោដាំទឹកក្តៅឲ្យភិក្ខុហ្នឹងទេថ្ងៃក្រោយភិក្ខុសង្ឃលែងចេះសាមគ្គីគ្នាកាលណាមានតបៅប៉ុណ្ណឹងរត់ចោលគ្នាអស់ខ្ពើមគ្នាអញ្ចឹងបានព្រះពុទ្ធជាម្ចាស់ព្រះអង្គទៅដាំទឹកក្តៅឲ្យទេសៈទៅបោកស្បង់ចពោឲ្យទេសៈឃើញទេអញ្ចឹងដល់ភិក្ខុទាំងឡាយអូព្រះផែលព្រះអង្គទៅហើយយើងនាំគ្នារត់ចោលព្រះមេកានាំគ្នាមកជួយសស្រាក់សស្រាមសាមគ្គីគ្នាឡើងវិញហើយបានភិក្ខុសង្ឃលោកសួរថាបើពិតព្រះអង្គហេតុអីបានទេសៈនឹងតបៅអញ្ចឹងរហូតបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាលភិក្ខុទាំងឡាយពីអតីតជាតិភិក្ខុទេសៈនេះជាអ្នកបរបាញ់បានសัตว์រស់មកប្រោះទុកណែបានសัตว์ចេះវាចេះដើរសัตว์ដើរសัตว์ហើយកាច់ស្លាបកាច់ជើងចោលហើយដើម្បីប្រោះទុកយកទៅលក់វាស្រស់ស្រស់ហើយណាញោមដល់ពេលបានមកវិញគឺតបៅអញ្ចឹងរហូតឈឺរហូតចឹងឯងញាតិញោមអើយញាតិញោមអាហ្នឹងយើងអត់ឆ្ងល់ឡើយមិនក៏យើងឈឺជាងគេម្ល៉េះមិនក៏គេនោះមិនសូវឈឺឃើញណាញោមអមួយទៀតជាហេតុផលគឺអ្នកដែលមិនសូវមានជំងឺគឺជាអ្នកចូលចិត្តពីអតីតណាព្យាបាលជំងឺឲ្យគេឬក៏ជួយយកអាសាអ្នកឈឺយកទៅពេទ្យហើយអត់គិតកម្រៃទេណាអាកាណាជួយថ្នាំសង្កូវជួយអីដល់អ្នកដតីដាំពូជមកវិញគឺមិនឈឺអញ្ចឹងហ្មងញាតិខ្ញុំដែលស្ដាប់រឿងភិក្ខុពាកុលទ្ធេអាយុ160ហ្នឹងមិន130ដូចញោមទេ160ហ្នឹង160កាលណាក្រានដល់ពេញវ័យ80ឆ្នាំដល់អាយុ80ឆ្នាំហើយបានទៅបួសណាញោមពាកុលទ្ធេបានន័យថាអ្នកដែលនៅក្នុងផ្ទៃពីរដងផ្ទៃម្ដាយម្ដងទៅនៅក្នុងផ្ទៃពោះត្រីម្ដងបានហៅថាព្រះពាកុលទ្ធេហ្នឹងព្រោះប្រសូតពីម្ដាយដល់ពេលនាងស្នំឯកអីណានៃយកទៅងូតទឹកភ្មូទឹកឲ្យតលេតបូតដៃផ្លុចទៅបាត់ទៅតែពលចូលទៅក្នុងពោះត្រីដល់ត្រីលេបយកត្រីហ្នឹងវាហល់ទៅដែតទៅនគរមួយទៀតបានគេនេសាទត្រីហ្នឹងបានវះពោះត្រីមកឃើញកូនក្មេងនៅដឹងអញ្ចឹងបានហៅពាកុលទ្ធេអ្នកនៅក្នុងពោះពីរដងប៉ិនអាយុ160អត់ដែលឈឺសោះអត់ដែលមានជំងឺអីទេ160ហើយក្នុងសាសនានេះអ្នកដែលអាយុវែងជាងគេគឺព្រះពាកុលទ្ធេហ្នឹងហើយអត់មានអ្នកណាដល់160ទេត្រឹម120ទេអត់ដល់130ដូចញោមទៀតគឺ120ព្រះអនន្ត120ព្រះកស្សបៈ120បាសកាវិសាខា120ឃើញណាតែអ្នកដែល160មានមួយហ្នឹងព្រះពាកុលទ្ធេហើយអត់ដែលឈឺទេដល់ពេលយើងសិក្សាប្រវត្តិរបស់លោក
ញាតិញោមអាចវាយក្នុង YouTube ទៅអាទេសនាហើយពីកុលធេប្រវត្តិព្រះពីកុលធេគឺបានន័យថាដំណើររឿងរ៉ាវរបស់គាត់ហ្នឹងរបស់លោកគឺកើតជាតិណាមួយក៏លោកទៅព្យាបាលគេយកអាសាអ្នកជំងឺហើយបើគាត់ព្យាបាលគេហើយគាត់អត់មានប្រាថ្នាអីប្រាថ្នាសុំមកជាតិណាណាកុំឲ្យខ្ញុំមានរោគឃើញទេញោមមានប្រជាតិខ្លះលោកព្យាបាលព្រះព្យាបាលព្រះសម្មាសម្ពុទ្ធណាបើព្យាបាលឧបុទ្ធណាហើយដោយការស្រឡាញ់ពេញចិត្តនៅអាជំនាញហ្នឹងហើយដើម្បីឲ្យគេមានសុខភាពល្អអញ្ចឹងដែលដាំពូជមកវិញគឺអត់ឈឺហ្មងញាតិញោមអត់ឈឺអត់មានរោគហ្មងអញ្ចឹងពេទ្យទាំងឡាយបើសិនជាមនុស្សសធម៌អញ្ចឹងប្រហែលជាអត់មានរោគទេបាទណែគេថាពូតែអត់មានរោគបណ្ដៃឲ្យគាត់តែលេងក្លាប់ចាប់ជីវិតយកអញ្ចឹងគ្រូអត់ប្រាប់មុខគាត់ហើយគេប្រាប់មុខគាត់បាទលេងក្លាប់តែដូចមានកណ្ដាចាស់កណ្ដាខ្សោយ100លោកកណ្ដាវើលគាត់ដល់ឥឡូវលោកឲ្យប្រចាំការស្ងាត់តែដូចឲ្យមិនណាស់ខ្លាចរៀបឈាមដឹងហើយញោមមានស្នាមបាទស្មាមានស្នាមដែរហើយញោម8 9 9ឡើយស្មាមកទៅ18ណាចឹងឥឡូវខ្ញុំវិភាគទៅលើដែលព្យាបាលដោយមិនមានរោគហ្នឹងគឺអញ្ចឹងដោយសារមេត្តាចិត្តណាញាតិញោមណាមួយទៀតដែលមានយុស័កញាតិញោមមានយុស័កនិងអត់យុស័កដែលមានយុស័កនេះគឺជាអ្នកដាំពូជគោរពអោនលំតូនញោមអញ្ចឹងមកខ្មែរយើងចងក្រងពាក្យមកថាអោនដាក់ក្របងើបស្កកនឹងអត់ខុសទេមែនទេញាតិញោមថាលើពាក្យអោនដាក់ក្របដែរណាអោនដាក់ក្របងើបស្កកកាលណាបើអោនដាក់ក្របស្មើនឹងការគោរពឃើញទេញោមយើងមិនបាច់និយាយជាតិក្រោយក៏បានដែរយើងនិយាយជាតិហ្នឹងបាទមនុស្សបើអត់ចេះអោនលំតូនគេខ្លះងាយទេមែនទេញាតិញោមណាហ្នឹងអញ្ចឹងយើងមើលតាមតួនាទីឋានានុក្រមតាមវ័យតាមសិលតាមគុណធម៌គោរពហ្នឹងឯងគោរពតាមគុណធម៌ដូចញោមអញ្ចឹងហើយនឹងប្រសង់អញ្ចឹងញោមត្រូវតែគោរពអ្នកមានសិលហើយជាអ្នកដែលមានគុណធម៌មានសីលគុណជាដើមមិនអញ្ចឹងឯងញោមអញ្ចឹងឲ្យលំតូនគោរពមួយទៀតដោយគុណធម៌គាត់ជាម្ដាយគាត់ជាឪពុកគាត់ជាជីដូនដែលសិតតែជាអ្នកមានគុណសម្រាប់យើងគាត់ជាបងប្អូនក៏ត្រូវគោរពបងដែរណាគោរពបងព្រោះបន្ទាប់ពីម្ដាយឪពុកមានតែបងហ្នឹងហើយជាអ្នកម្ដាយឪពុកជំនួសអញ្ចឹងការគោរពហ្នឹងគេហៅថាគោរពដោយគុណធម៌ផងគោរពដោយគុណផងមួយទៀតគោរពដោយវ័យអាយុច្រើនជាងក៏ដល់គួរនៅការគោរពដែរឃើញទេញោមព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាអភិវាទនសីលេសនិចੰវុទ្ធាបច្ចាយិណោចត្តារោធម្មាវដ្ឋន្តអាយុវណ្ណោសុខੰពលៈអាយុវណ្ណៈសុខៈពលៈកើតមានបានចំពោះបុគ្គលណាដែលអោនកាយថ្វាយខ្លួនចំពោះព្រះរតនត្រ័យឬជាអ្នកអោនលំតូនគោរពចំពោះអ្នកចម្រើនដោយគុណមានសីលគុណជាដើមឬចម្រើនដោយវ័យគឺចាស់ប្រធាចាឃើញទេឃើញអាការគោរពនឹងបានទៅវិញអាយុវណ្ណៈសុខៈពលៈឃើញទេញោមមិនចឹងទេលោកចាលោកមិនសូវចឹងអភិវាទនសីលេសនិចੰធរទាំងឡាយធរគឺពរទាំងឡាយ4ប្រការអញ្ចឹងកើតមានចំពោះអ្នក
គោរពអញ្ចឹងអ្វីដែលជាការគោរពហ្នឹងវាមានតម្លៃខ្ពស់ណាញាតិញោមបានទាំង4ហ្នឹងហើយយសៈក៏កើតដោយសារការគោរពអញ្ចឹងដែរប៉ុន្តែបើសិនជាយើងអត់គោរពយើងមិនបាច់និយាយជាតិក្រោយទេយើងអត់គោរពគេថាមនុស្សពើងធំយសៈក៏នៅអត់បានយូរដែរពើងធំមែនទេញាតិញោមជឿមជឿញាតិញោមអាហ្នឹងអញ្ចឹងអានឹងភាពជាក់ស្ដែងមិនបាច់និយាយជាតិក្រោយនិយាយជាតិហ្នឹងមកថាបើមនុស្សពើងធំមនុស្សឆ្មើងឆ្មៃទេអ្នកមេគេគិតថាប្រហែលទំឋានៈប៉ុណ្ណឹងប៉ើងធំហ្មងពើងធំប៉ុណ្ណឹងច្រមុំឲ្យធំតិចទៀតជាន់ឯងហ្មងអានឹងអញ្ចឹងយល់យល់អានឹងអញ្ចឹងអាស្រ័យចឹងចឹងគេហៅថាមនុស្សចេះគោរពបានមកវិញនៅយុសៈផលដែលបានពីការគោរពបានមកវិញគឺយុសៈអញ្ចឹងបើចង់បានយសសក្តានៈខ្ពងខ្ពស់គោរពទី1អ្នកមានគុណគឺមាតាបិតារបស់យើងណាយាយតាអ្នកមានគុណនិងអ្នកមានសិលមានប្រសង់ជាដើមនិងអ្នកចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យចាស់ព្រឹទ្ធាចារ្យក៏គួរក៏បីគោរពបានផលមកវិញគឺមានយសមានសក្តាឃើញទេញាតិញោមបើអត់ចេះគោរពអត់មានយសមានសក្តាចឹងយើងអត់ឆ្ងល់ហើយអ្នកខ្លះចង់បានតំណែងណាញោមជឿហ្នឹងញោមញោមសដេតប៉ុន្តែអ្នកខ្លះចង់បានតំណែងប៉ុនឆប់ឈ្មោះឈ្មោះមិនក៏នេះខំណាស់ចង់អែបណានេះអែបណានោះស៊ីសុះណានេះស៊ីសុះទីបំផុតដល់ចេញមកអត់ឃើញរបស់យើងរកអត់បានដូចព្រះរាជក្រឹត្យចេះអញដឹងបានគេអត់ទេចេញមកអត់ខំណានេះខំណានោះអត់បានអ្នកខ្លះអត់ទេគេហៅទៅឲ្យមកនេះវាចឹងយើងអត់ចាំបាច់ពិបាកវិភាគទេគេហៅឲ្យហើយគេយើងដូចខ្ញុំដូចអត់ចង់ទេទៅអាយើងមិនចង់ទេនៅគេបង្ខំឲ្យយកនេះណាយើងពេលខ្លះណាមនុស្សខ្លះអញ្ចឹងតែអ្នកខ្លះអែបអបលើកដៃលើកជើងស្ទើរតែមួយជីវិតរបស់ស្អីអត់បានឃើញទេយើងខំខំអត់បានអាហ្នឹងយើងពេលខ្លះយើងក៏គិតរឿងអីច្រើនមកពីប៉ុនយើងវាខ្សោយដាំពូជគារវៈហ្នឹងវាតិចពេកអញ្ចឹងបើចង់ឲ្យបុណ្យនោះវាខ្ពស់គារវៈចំពោះអ្នកមានសិលគារវៈចំពោះអ្នកមានគុណគារវៈចំពោះអ្នកចម្រើនដោយវ័យអាហ្នឹងឯងជាពូជដែលត្រូវបានហ្នឹងព្រះអង្គត្រាស់ឆ្លើយតបជាមួយព្រាហ្មណ៍ហ្នឹងអញ្ចឹងណាញោមណាញោមយល់ហ្នឹងឯងមួយទៀតអ្នកមានរូបស្អាតហើយនិងអ្នករូបអាក្រក់នេះប៉ះពាល់រឿងអ្នករូបស្អាតរូបអាក្រក់ទៀតហ្នឹងអាហ្នឹងព្រះអង្គព្រាបនឹងសួរចឹងហេតុអីបានអ្នកខ្លះរូបស្អាតហេតុអីអ្នកខ្លះរូបអាក្រក់ម្លេះបានពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដំណាលព្រាបអ្នកដែលរូបស្អាតគេរក្សាសិលតាំងតែពីក្មេងមកចឹងមករូបគេនឹងវាស្អាតហេតុអីវាមានផលថាកាលណាសុំសិលវាប៉ះពាល់ជាមួយនឹងការហាមឃាត់វាអត់មានទៅប៉ះពាល់ជាមួយនឹងអ្វីដែលជាអំពើអាក្រក់มันក្រោតมันខឹងมันចំណែនឈ្នាននេះឃើញទេมันគុំគួនมันលួចมันឆក់มันផ្លាន់ព្រោះអ្នកនឹងមានសិលកាលណាបុគ្គលនឹងមានសិលគឺដូចមកវិញរូបស្អាតញាណមដែលស្ដាប់ប្របាសិកាវិសាខាទេប្រវត្តិគាត់ឃើញគាត់រូបស្អាតណាមកពីគាត់រក្សាសិលឃើញទេញាណមអ្នកខ្លះមិនចាំបាច់មាន make up អីទេមិនបាច់ចាំមានកែកុនអីទេគឺមកស្អាតតែមកជឿហ៎ញាតិញោមជឿហ៎អ្នកដែលរូបមិនស្អាត
មកអំពីទី1អត់មានសិលឃើញណាទី2តោសៈច្រើនទី3ចរណែនច្រើនហើយបើពេលតោសៈបែកជាតិក្រោយឯងជាតិនឹងឃើញអាក្រក់ភ្លាមមកតើញោមចំណាំមើលញោមស្រីណាធ្លាប់ខឹងទេចាំមើលមុខអាក្រក់ហើយស្ដាយអត់ចាំបែកជាតិក្រោយឯងមែនទេញោមអាពេលខឹងនឹងមុខឡើងក្រហមហើយអាមុខឡើងក្រហមច្រមុះខ្ជិបហីខ្ជិបហីមើលទៅអត់ស្អាតទេណាអានឹងបែកជាតិក្រោយឯងយើងដាំពុជមុខអាក្រក់ហើយស្ដាយឯងមែនទេញោមហើយបើមិនជឿអាចមកខ្ជិបហីហើយមាត់វាចទៀតមាត់វាចហើយដល់មាត់វាចភ្នែកយើងមិននៅធម្មតាណារៀងសរៀងខ្មៅខុសធម្មតាអាចស្រឡក់អាចបើកភ្នែកខ្លាំងមើលទៅមិនមែនស្អាតទេមុខដូចព្រាយទេពេលខ្លះពេលខ្លះអញ្ចឹងយើងមិនបាច់និយាយជាតិក្រោយនិយាយជាតិហ្នឹងអាក្រក់ស្រេចមែនទេយល់ថ្ងៃប្រពន្ធលោកថាមកពីអីបានហូបអាក្រក់តោសៈច្រើនតោសៈច្រើនឈ្នាននេះគេទៀតឃើញទេឈ្នាននេះហើយអត់មានសិលអញ្ចឹងតោសៈច្រើនឈ្នាននេះគេមិនមានសិលរូបណាអាក្រក់ស្រេចហើយណាស់ញោមណាហើយបើចង់ឲ្យស្អាតកុំខឹងច្រើនពេកមានសិលហើយកុំច្នៃគេអាឈ្នាននេះគេហ្នឹងធ្វើឲ្យយើងរូបអាក្រក់ឯណាញោមហ្នឹងអញ្ចឹងរក្សាសិលកុំខឹងច្រើនពេកហើយកុំឈ្នានគេអញ្ចឹងបានមកវិញរូបស្អាតឃើញសពថ្ងៃអ្នកខ្លះរូបអត់ស្អាតពិបាកណាញោមបាទមិនដូចលោកណាលោកអត់ទេអត់មានកវិលអត់មានខ្សែកបនៅតែក្រាន់មើលហ្នឹងហើយបើអីញោមញោមប្រសក់ពេលខ្លះញោមញោមស្រីស្រីពិបាកចិត្តរឿងហ្នឹងហើយញោមមែនទេញោមអត់ស្អាតពិបាកណាខំប្រឹងធ្វើមកចប់ពេលខ្លះបុណ្យយើងវាតិចដាក់អត់សមពេលខ្លះឃើញញោមស្រីទៅកម្មវិធីចេះលួចមើលគេពាក់អាហ្នឹងក៏ស្អាតធ្វើម៉ូតសក់ហ្នឹងក៏ស្អាតស្លៀកពាក់អាហ្នឹងក៏ស្អាតខំលួចថតគេទុកចាំមើលអញធ្វើអាហ្នឹងដែរទៅកំងគេដូចក្នុងរូបទាំងអស់ខំថតគេឲ្យស្អាតហ្នឹងពេលខ្លះដល់ពេលយើងមកពាក់វិញមកអត់ស្អាតត្មងញោមអាហ្នឹងដែរម៉ូតហ្នឹងដែរអលង្ការអញ្ចឹងដែរស្លៀកពាក់អញ្ចឹងដែរអត់ស្អាតយូរយូរទៅមុខដូចព្រាយវិញប៉ុនវាអត់យងអញ្ចឹងបើថាបើប៉ុនយងដាក់អីក៏សមដែរណាញាតិញោមណាញាតិញោមអញ្ចឹងកុំសំខឹងច្រើនពេកជាផ្សេងញោមស្រីស្រីកុំខឹងច្រើនពេកតិចតិចណាញោមណាតិចតិចញោមមកញឹមតិចតិចដើម្បីឲ្យរក្សាសម្រស់នឹងបានណាញោមណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់នឹងព្រាហ្មណ៍នឹងថាមនាលព្រាហ្មណ៍អ្នកដែលរូបស្អាតដោយហេតុផលដូច្នេះអ្នកដែលរូបអាក្រក់ក៏ដោយសារហេតុផលដូច្នេះឃើញទេញាតិញោមញ៉ឹងអាមួយទៀតអ្នកមានទ្រព្យនិងអ្នកអត់ទ្រព្យអ្នកមានទ្រព្យដែលកាលពីមុនលះបង់ធ្វើទានច្រើនដែលអ្នកអត់ទ្រព្យកំណាញ់អ្នកដែលមានទ្រព្យដែលធ្វើទានហ្នឹងដាំពូជមួយគឺពូជមានទ្រព្យទុកហ្នឹងហ្មងញោមហើយយើងអត់យល់ទេយើងគេថាឲ្យគេឲ្យធ្វើម៉េចបានមកវិញធ្វើម៉េចបានមានបើឲ្យគេអាឲ្យនេះគេថាឲ្យដោយមេត្តាចិត្តឲ្យដោយការបំពេញបុណ្យញាតិញោមដែលស្ដាប់រឿងព្រះវេសន្តរដែរឃើញលះបងមិនយើងអត់បានមកចំណិតលោកទេប៉ុន្តែមើលលះបងរបស់លោកមើលញោមតែយើងមិនមែនតែចង់ឲ្យលះកូនលះមេត្រីលះគ្រឹះស្នាអីចឹងទេមិនបាច់ទេធ្វើទៀន
ព្រោះពេលខ្លះត្រង់គ្រាន់តែជាទានអ្នកបារមីទានអ្នកឧបបារមីយើងមិនបានទានអ្នកបរមត្ថបារមីយើងបានតែត្រឹមទានអ្នកបារមីលះត្រប់ធ្វើទានព្រោះការដែលលះត្រប់ធ្វើទាននេះគឺបានមកវិញនៅភោគៈសម្បត្តិហើយយើងធ្វើចំពោះអ្នកណាឧទាហរណ៍ថាធ្វើចំពោះមាតាបិតាត្រប់នឹងមិនមែនបានពីមាតាបិតាទេមែនមាតាបិតាអ្នកឲ្យទេធ្វើជាមួយព្រះសង្ឃមែនព្រះសង្ឃអ្នកឲ្យទេតែប៉ុននឹងមិនដឹងថាត្រូវបានមកពីណាទេព្រោះប៉ុននឹងនឹងឲ្យមិនមែនសម័យខ្លួនដែលយើងធ្វើជាមួយនឹងបានមកវិញទេយើងមើលសម័យព្រះពេលខ្លះដាក់បាតព្រះបជ័យកពុទ្ធពេលខ្លះដាក់បាតព្រះអរហន្តមានព្រះសារីបុត្រព្រះមោគ្គល្លានដល់ផលមែនបានពីព្រះសារីបុត្រណាញាតិញោមផលទៅបានពីព្រះរាជាផលទៅបានពីសេដ្ឋីផលទៅបានពីកហបតីណានោះហ្នឹងមែនទេញោមណាអញ្ចឹងការដែលឲ្យទានហ្នឹងគឺជាការដាំត្រប់មួយទុកទុកទាំងឥឡូវផងទុកទាំងប្រាក់លោកផងចុះឥឡូវទុកម៉េចការដែលយើងមានសប្បុរសចែកទានច្រើនបានជាទីស្រឡាញ់របស់មនុស្សទាំងឡាយឃើញទេញាតិញោមហ្នឹងមនុស្សទាំងឡាយគេចូលចិត្តគេគប់រកហ្នឹងហើយអាហ្នឹងភាពជាក់ស្ដែងគេគប់រកគេចូលចិត្តណាញាតិញោមណាការធ្វើទានហ្នឹងអាត្មានិយាយរឿងខ្លួនឯងចុះដូចយើងចិញ្ចឹមប្រសង់អញ្ចឹងយើងចិញ្ចឹមប្រសង់អញ្ចឹងណាញោមណាយើងមិនបាច់ចាំជាតិក្រោយទេដែលបានផលផលឥឡូវជាតិឥឡូវហ្នឹងគឺជាតាគឺជាទីជ្រះថ្លារបស់បរិស័ទមែនទេញោមបរិស័ទជ្រះថ្លាដែលយើងខំចំណាយត្រប់ចំណាយកម្លាំងចំណាយពេលវេលាយើងដើម្បីទៅធ្វើទានជាមួយនឹងព្រះសង្ឃលំបាកវេទនាក្រីក្របានរៀនសូត្រហើយផលហ្នឹងមិនបាច់ចាំជាតិក្រោយទេកើតពីការសាទរពីបរិស័ទមែនទេញោមញោមហើយសួរថាគេសប្បាយចិត្តអត់មិនអស់ហើយប៉ិនក៏មានសប្បាយខ្លះដែរមែនទេញោមណាអញ្ចឹងដូចគ្នាយើងមិនបាច់និយាយចាំជាតិក្រោយទេយើងនិយាយពីឥឡូវណាហើយថាត្រប់ធនដែលយើងបានគឺពីបច្ចុប្បន្នជាតិនេះហើយមិនបាច់ចាំជាតិក្រោយទេតែជាតិក្រោយយើងដឹងតែបានទេតែជាតិនេះយើងបានស្រេចទៅហើយមែនទេញាតិញោមណាជាក់ស្ដែងអញ្ចឹងហើយអញ្ចឹងការធ្វើទានលះបង់ត្រប់ធ្វើទានគឺជាហេតុបានមកវិញនៅត្រប់សម្បត្តិណាញាតិញោមណាឯអ្នកក្រត្រប់សម្បត្តិមកអំពីអត់បានធ្វើទានអញ្ចឹងបានថាចុះបើជាតិនឹងក្រឲ្យធ្វើទានទៀតបានអីធ្វើចុះបើមិនប្រឹងធ្វើទៀតមិនក្រទៀតទៅហើយជាតិក្រោយនោះមិនចឹងហ្នឹងញោមណាចុះបើជាតិនឹងបើក្រឲ្យបានទ្រពឯណាធ្វើទានពេលខ្លះធ្វើអត់អស់លុយឯងយើងកុំធ្វើអត់អស់លុយបើយើងអត់សោះយើងធ្វើអត់អស់លុយអត់អស់លុយអីខ្លះដូចជាអភ័យទានអភ័យទានអត់អស់លុយឲ្យការមិនភ័យដល់គេពាក្យតែឲ្យការមិនភ័យដល់គេមានអស់លុយណាញោមឥឡូវបើគេឃើញយើងជាភ័យឃើញយើងជាខ្លាចអាហ្នឹងយើងអត់ឲ្យទានដល់គេទេឃើញភ័យមកបានសង្ស័យបាត់ឆ្នាំទៀតហើយមកទៀតហើយមកទៀតហើយមកទៀតអានេះឲ្យតែឃើញគាត់ហ្នឹងនឹងភ័យតែបើយើងដឹងចិត្តយើងឲ្យអភ័យទានឲ្យការមិនភ័យដល់គេតែណាក៏គេសុបាយចិត្តទោះបីមិនមានទ្រព្យគេរីករាយជាមួយគាត់ហ្នឹងមិនដែលចេះនាំផលលមោះអីដល់យើងដូចកែបនាំផលលមោះឲ្យក្តាមហ៎មែនទេញោមណាហ្នឹងកែបពេលដែលទៅនៅមួយក្តាមមាននៅសុខក្តាមនោះនាំឲ្យក្តាមងាប់តាហ្នឹងអាហ្នឹងខ្សែគប់ហ៎ញោមណាអង្កែបទៅនៅមួយក្តាមនៅទៅនៅវានៅក្រោមក្តាមដល់ពេលគេខ្វាក្តាមមកមិនបានខ្វាអង្កែបមិនបានអង្កែបបានក្តាមទៀត
ឃើញហើយវាងាប់ដល់ក្តាមហើយមនុស្សរងកែបដល់បានក្តាមចាំអត់យកទៅយកទៅពីមនុស្សពេលខ្លះវានាំអផលលំបាកដល់គេដូចកែបនាំទុកឲ្យក្តាមមនុស្សបើទៅណាគេទុកនឹងអាហ្នឹងឯងមនុស្សអត់ឲ្យការមិនភ័យដល់គេណាញាតិញោមតែបើយើងទៅណាគេសាទរសុបាយចិត្តរីករាយយើងឲ្យការមិនភ័យហៅថាអភ័យទៀតមានអស់ណាមរៀលញោមមែនទេញោមណាសត្វទាសត្វមាន់សត្វឆ្កែសត្វឆ្មាក៏ឃើញយើងមិនដែលភ័យអីទេគឺយើងឲ្យអភ័យដល់សត្វឃើញណាហើយដល់យើងអត់ឲ្យការអភ័យឆ្កែឃើញក៏ខ្លាចយើងឆ្មាឃើញក៏ខ្លាចយើងមាន់ឃើញក៏ខ្លាចយើងព្រោះដឹងជួបគាត់ហ្នឹងអត់ណាក៏ងាប់មួយពីរក្បីក្បាលទៀតដែរវាភ័យចឹងហើយស្រេចចឹងហើយអញ្ចឹងអាហ្នឹងហើយការធ្វើទៀនដោយមិនមានភ័យមិនមានអស់លុយទេណាញោមណាហៅថាអភ័យទៀនមេត្តារីករាយសប្បាយចិត្តមិនចងគំនុំគុំគួនណាអាហ្នឹងហៅថាធ្វើទៀនណាមែនទេញាតិញោមមួយទៀតអត់អស់លុយអត់អស់លុយសោះការចំណាយកម្លាំងរបស់យើងសាទរជាមួយការធ្វើអំពើល្អរបស់គេពីដើមខ្មែរយើងផ្លូវនៅមុខផ្ទះផ្លូវកលុកផ្លូវអីចូលចិត្តណាមកជួយចាក់មកបកីពីបកីកាប់អាកលុកលុកឃើញម៉ូតូឃើញកង់គេជិះទៅដូចពិបាកខំយកដីយកមកចាក់រៀបស្មើដល់ឃើញគេជិះស្រួលបែរទៅជាសុបាយចិត្តកុំអីកុំបានខ្ញុំទេកុំអីកន្លែងហ្នឹងគាត់មិនដឹងជិះម៉េចទេពិបាកម៉េចទេឥឡូវអត់ទេខ្ញុំដូចភាកតិចឥឡូវនេះអាផ្លូវនៅមុខផ្ទះខ្លួនឯងគាត់ថាចាំមើលបើរត់មិនធ្វើអញខ្វល់ចាំឲ្យរត់ធ្វើអីទៅទៅចាំមើលអាចាំមើលរត់ធ្វើហើយអាជីខ្លួនឯងពិបាកចោះងាប់បន្តិចសោះណាខ្ញុំកលុកបន្តិចសោះផ្ទះនេះក៏កលុកផ្ទះនោះកលុកចុះបើធ្វើដូចមុនសាមគ្គីគ្នាចាក់ដីហ្នឹងឲ្យវាពេញទៅហើយបរិយឲ្យវារៀបស្មើទៅມັນជិះម៉ូតូស្រួលហ្នឹងសុខចិត្តជិះកិច្ចកលុកកិច្ចចេះកិច្ចចុះអញមិនខ្វល់ពលរដ្ឋគេមិនធ្វើផងចាំមើលឃុំធ្វើចាំមើលសពគេធ្វើអញ្ចឹងវានៅតែកលុកប៉ុណ្ណឹងប៉ុន្តែបើពីមុនកលុកប៉ុណ្ណឹងផលលំបាកប៉ុណ្ណឹងយកមកចាក់រៀបស្មើចាក់ឲ្យស្មើហើយឈូសឆាយឲ្យស្អាតហើយដល់ពេលយើងអង្គុយនៅផ្ទះយើងពេលគេជិះម៉ូតូអូគេទៅជិះម៉ូតូស្រួលណាសប្បាយចិត្តតែនេះបើសិនជាខ្ញុំមិនធ្វើគាត់អត់បានស្រួលអញ្ចឹងមែនទេញ៉ែញោមអាហ្នឹងជាបុណ្យដែលមិនអស់លុយមែនទេញ៉ែញោមហើយមិនតែប៉ុណ្ណឹងចោលទៀតណាចោលសប្បាយចិត្តទៀតកាលមុនអញលួចមន់ដើរផ្លូវហ្នឹងផំកលុកចង់ងាប់ឥឡូវដូចស្រួលឃើញចោលសប្បាយចិត្តទេញ៉ែញោមអើបើមិនចោលសប្បាយចិត្តអ្នកដែលស្វឹងស្រាក៏សប្បាយចិត្តដែរអេអាកាលដើរផ្លូវនោះដូចសត្វភពសត្វច្រមឯងស្វឹងម្ដងវិញនៅកន្លែងហ្នឹងឥឡូវស្រាប់ដូចស្វឹងលើកនេះដូចដើរស្រួលផ្លូវហ្នឹងឯងអ្នកស្វឹងក៏សុបាយចិត្តដែរមែនទេយល់អញ្ចឹងការធ្វើជាសាធារណៈទានបែបនេះมันអស់លុយហើយសាទរគ្រប់កន្លែងមែនទេយល់អញ្ចឹងដាំពូជមកវិញបានត្រប់ច្រើនឃើញណាអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលព្រាមអ្នកដែលមានត្រប់ធ្វើទានអ្នកដែលមិនមានត្រប់គឺមិនធ្វើទៀនអញ្ចឹងបានព្រាមនឹងបានស្ដាប់ឲ្យសាទររីករាយបបិទ្ធព្រះអង្គដល់ចម្រើនចាប់ពីពេលនេះតទៅសូមថ្វាយខ្លួនជាឧបាសកដល់នៅប្រតនត្រ័យជាទីពឹងសូមព្រះអង្គទទួលស្គាល់ខ្ញុំព្រះអង្គជាឧបាសកផងនឹងបានយល់បានដឹងអំពីព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចង់អាយុបែងមិនធ្វើបាណាតិបាតពីក្មេងអាយុខ្លីជាអ្នកធ្វើបាណាតិបាតឃើញទេយល់ទេចង់ឲ្យ
មានគេគោរពអើនំតូនតើយើងនឹងគោរពមានបុណ្យស័កតើយើងនឹងគោរពអត់បុណ្យស័កគឺមកពីយើងមិនធ្វើគារវៈរូបស្អាតមកពីយើងរក្សាសិលរូបមិនស្អាតមកអំពីយើងអត់សិលហើយមានទោសៈនឹងឈ្នានេះមានត្រប់មកពីយើងធ្វើទៀតអត់ត្រប់មកពីយើងមិនបានលះបង់ត្រប់ធ្វើទៀតសូមអនុមោទនាចឹងប៉ុណ្្នឹងហើយធម្មទេសនាអីដោយសារនៅមានស្រោចទឹកទៀតណាញោមចឹងហើយពេលថ្មហ្នឹងស្រោចទឹកល្អបើផឹកពេកតិចពេលថ្ងៃចេះស្រោចទឹកគឺថាសบายចិត្តហ្មងណាញោមណាហើយថ្មក៏ត្រូវទេសប៉ុណ្្នឹងត្រូវត្រឡប់ទៅវត្តដោយសារថ្ងៃនេះថ្ងៃសៅមានញាតច្រើននៅវត្តចឹងសូមអធិស្ឋានក្នុងការសម្ដែងធម៌ក្រៃលោមានចំណុចលឹះលោះខ្វះខាតយ៉ាងណាសូមញាតញោម20តោះហើយសូមជូនពរជ័យញោមអឹមតង់ណាញោមយ៉ាងไงដែលកូនចៅចម្រើនបុជនឲ្យសូមមានសុខភាពល្អហើយបានដល់130ដូចញោមចង់បានណាញោមណាហើយជូនពរជ័យញោមប្រុសស្រីឯកឧត្តមលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទទាំងអស់សូមបានសុខបានចម្រើនតថ្នាយ៉ាងណាសម្រាប់ដូចសេចក្តីប្រាថ្នាអយ៉ាងសង្កេបេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង